Dễ sợ bái chất ăn mấy? Bái à. Bái à. Lựa dễ sợ bái cháu có sợ bái? Bái mên tên mộng. Và nếu miền bờ miền... Để rô ở bàn những cái bái mên tên à. Bà. Ừ. Miền bờ đi chê, có tốt cái dễ chỗ tụi phèng. Bà lấy. Chờ. Món của xa cọt để mơ là người tâm tự đo là bón nó cạnh đằng mà đồ của xa dây ta ở nơi kia ông phụ mình và mà đó ngay bàn tay lịch lâu bộ lâu cọt sân chẳng hạn mơ lâu và nâng thấu cái này nó khinh bạn kia hát thân đầu viên men bà chị sụp bố đã tập vào lại nữa ក្រុមជួយបងប្អូនអំពូមេញបាទទៅជួបគ្នាជាមួយនឹងខ្ញុំបាទបន្តទៀតបាទបាទគោរពជំរាបសួរលោកយាយលោកតាបងប្អូនជនភូមិចិត្តទាំងក្នុងក្រៅប្រទេសជាទីគោរពជាទីស្រឡាញ់បាទជាពិសេសអ៊ំស្រីម្ចាស់ជំនួយបាទអ៊ំស្រីចាត់បនចាត់ធរដែលនៅខាងទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីបាទអ៊ំស្រីច័ន្ទឌីសៀវបាទនឹងក្រុមគ្រួសារកូនចៅញាតិមិត្តរបស់អ៊ំទាំងអស់គ្នាជាទីគោរពជាទីស្រឡាញ់បាទជំនួយឧបត្ថម្ភរបស់អ៊ំស្រីគាត់មើលខ្សែវីដេអូដែលខ្ញុំបានមកដល់ទីនេះលោកមុនណានិយាយតាមបងប្អូនទាំងអស់គ្នាបាទនេះខ្ញុំមកឡើងវាលនេះគ្រួសារលោកយាយលោកតាហើយនឹងចៅប្រុសបាទចៅប្រុសដែលគ្នាទៅបេះទៅគួនបែអីលក់ដូរចំយាយចំតាហើយទៅរៀនអត់មានកង់ថ្មីជិះទៅរៀននេះមានកង់ខូចឥឡូវអ៊ំស្រីឃើញអញ្ចឹងគាត់អណិតបាទគាត់អណិតគាត់ទិញកង់បាទឲ្យខ្ញុំមានជំនួយថវិកាទិញកង់ហើយអង្គបាទបដោតសំខាន់ហ្នឹងគឺកង់ទី1ទី2អង្គហើយនៅមានលុយកាក់ប្រាក់កាសខ្លះទៀតហើយអង្គហ្នឹងមករួចខែភ្លៀងនិយាយតាបងប្អូនបាទអរគុណដល់អ៊ំមែនតើបាទទឹកចិត្តសប្បុរសរបស់អ៊ំបាទតិចតិចជុំដោយទឹកអប់កំពង់ខ្ចីដែលថាភ្លៀងមកចំអាពេលគេពងត្រូវការអញ្ចឹងណានិយាយតាបងប្អូនឥឡូវនេះបាទមកដល់ផ្ទះគាត់ហើយហើយមើលនេះបាទជុំវិញហ្នឹងវាលមែនស្អាតកំទុំរុយបាទយ៉ាបាទតាមណាតាមនេះផ្លូវចូលតាមនេះមកណានេះអឺនេះបាទសើវាលអញ្ចឹងបាទវាលលហចូលបាទលោកយាយលោកតាអើយមិនឃើញលោកតានៅនេះតានេះយ៉ាលោកយាយជំរាបសួរអើយខ្ញុំចូលខាងណាខាងមុខហ្នឹងនេះខាងមុខហ្នឹងវែងផ្លូវអស់បាទនេះអូនេះខាងមុខហ៎បាទនេះខាងនេះມັນត្រូវនេះខ្ញុំចំណាំចូលតាមហ្នឹងអាលើកមុនរៀបសួរលោកយាយលោកតារៀបសួរលោកតាបាទមួយឆ្នាំខ្ញុំបាទសំខ្ញុំបានដើររູ້ទៅឆ្នាំហ្នឹងណាក្មួយហ៎ហេងរិទ្ធហ្នឹងចាខ្ញុំអត់លុយកុំអីខ្ញុំទេទៅបាត់ឲ្យតែខ្ញុំអត់លុយចង់ទេថាម៉េចទេអរគុណចង់ទេអរគុណហើយចង់ទេទិញទៀតអូបាទឆ្នាំពេញដុល្លារចាខ្ញុំបានដើររູ້ទៅពេកហ្នឹងខ្ញុំទៅមកពេលរູ້ហ្នឹងបាន2 3នោះហើយបានទៅជួយបេះតគួនចៅយ៉ាងទៅយកមកចងទៅលក់យ៉ាងទៅបាទត្រាក់ទៅភូមិចៅកំឡោះនេះខិតមកទិញមកគាត់ហើយដល់ពេលចិត្តពួកខ្ញុំអស់តែខ្ញុំទេឡើងខ្ញុំតែទេណាបើអត់មានលុយហងបាទហើយតែក៏អត់ស្គាល់លេខទេអត់ទេទៅគូមកងអត់ទៅសួរបងស្រីនៅលើទៀនភូមិបាទតែខ្ញុំអត់មានលុយបាទខ្ញុំបានដើរមួយខ្ញុំបាត់ឈឺថ្ងៃនេះលើសមាជិកមួយសមាជិកហ្នឹងមកពីភូមិឪទៅធ្វើការយកផ្សាយដូនដូចកូនឌៀហ្នឹងគេដាក់តែគេលៀបហើយដល់ចឹងខ្ញុំអោខ្ញុំលើកដៃទៅផ្ទះថាក្មួយឲ្យខ្ញុំអរគុណណាក្មួយតែខ្ញុំអត់មានលុយបើមានលុយខ្ញុំឲ្យកងទេទៅ
ទិញណាបាទតែអត់លុយបាទហើយស្រួលក្មួយអើយចកេះអីក៏មុនខ្ញុំដើរខ្ញុំតពើងខ្ញុំងើបអីតខ្ញុំតខ្ញុំធឹងចេះឥឡូវលៀបទៅបានធូរចាឥឡូវនឹងដើរវាដូចថាវារយហើយប៉ណ្ណឹងរយហើយបាទឃើញកាលហ្នឹងប្រេងកាលាហ្នឹងលោកពូអឹមប៉ោនៅខាងកាណាដាដែលលោកពូគាត់ឲ្យគាត់ទិញមកខ្ញុំដើរឃើញចាស់ចាស់ឈឺខ្ញុំចេះជូនណាណាបាទគាត់ធ្វើបន់ធ្វើទៀនបាទបាទឥឡូវថ្ងៃនេះថ្ងៃនេះចៅមកម្ដងទៀតលោកយាយលោកតាឥឡូវសួរសុខទុក្ខលោកយាយបន្តិចសិនហើយមានកាដូសម្ភារៈជូនលោកយាយលោកតាទាំងអស់គ្នានេះទាំងក្មួយប្រុសដែរបាទតែអត់ទាន់ប្រាប់ថាមានអីខ្លះឥឡូវលោកយាយជួយជម្រាបឈ្មោះបន្តិចទេលោកយាយណាខ្ញុំឈ្មោះសុកលោកយាយសុកចាបាទលោកតាឈ្មោះផលលោកតាផលចាបាទឈប់ឡើងណោតហើយឥឡូវមកឥឡូវចាមកឲ្យលោកយាយអង្គុយចិត្តលោកតាបន្តិចហើយចៅអូនអង្គុយចៅអង្គុយចិត្តពូចាឲ្យយាយតាគាត់អង្គុយចិត្តគ្នាអញ្ចឹងអីអត់បានទេថ្ងៃដែលក្មួយមកក្មួយចាំថាឈឺជើងណាស់កណ្ដឹងឡើងមុខបាទនេះចុកមកពូចុកដល់ឥឡូវហ្នឹងវាបាត់តាំងពីចកេះវាបាត់មលហូតមកសាយដល់ຕ້ອງជើងបន្តិចតែខ្ញុំលៀបតែមួយថ្ងៃតែម្ដងទេក្មួយខ្ញុំសំចៃខ្ញុំមកហ៊ានលៀបបាទច្រើនឡងទេហើយដល់ពេលហើយខ្ញុំមុជទឹកមុជអីស្អាតខ្ញុំជូតខ្លួនជូតអីស្អាតបានខ្ញុំយកមកដុតដៃនោះខ្ញុំញីអញ្ចឹងហើយបានរត់មួយស្រួលណាស់ក្មួយបាទតែខ្ញុំអត់មានលុយបើសិនខ្ញុំមានលុយខ្ញុំឲ្យគុកទេទៅបាត់ហើយបាទពេលកាលានោះបើយើងទិញនៅផ្សារ18,000មិនដល់20,000ទេមិនដឹងទៅទិញកន្លែងណាតែគាត់ហាប់ប្របាក់រកន្លែងទិញមិនដឹងទិញកន្លែងណាទេខ្ញុំអត់ដឹងទេតែខ្ញុំទៅខ្ញុំដឹងកន្លែងដឹងហ្នឹងហើយមួយឯងដឹងកន្លែងទិញខ្ញុំធ្លាប់ទិញគួរឲ្យខ្ញុំនឹកគុណអត់បាត់អត់ផ្លេចតែម្ដងណាបាទចាអស់លីងហ្មងណាខ្ញុំខំគៀកនេះដែរកងចៅកំឡោះហ្នឹងកងហ្នឹងឥឡូវខោទៀតហើយអត់មានលុយឲ្យទៅរៀនដើរអឺឥឡូវជិះកើតអត់ខ្ញុំអត់ទេអត់កើតនឹងហើយឥឡូវពូដេញថ្លៃទិញយកឲ្យលក់ដែរមកនិយាយសិនអូពូដេញថ្លៃទិញយកកង់នឹងលក់អត់អត់ទេមិនបានអត់លក់ទុកយកទៅរៀនទុកយកទៅរៀនបើលក់ទៅអត់មានកង់ជិះទៅរៀនណាបាទឥឡូវបើពូដូរឲ្យកង់ថ្មីឲ្យដូរយកកង់នឹងទៅដូរអត់អត់ទេអនុសាវរីយ៍ណាបាទជូតចាត់គេហៅកំសត់កំរមួយគ្នាដើរ3ពេលហើយ3ថ្ងៃហ៎អូទៅរៀនដើរ3ថ្ងៃហ៎ចាមូលហេតុដែលកង់នឹងខូចអត់លុយធ្វើបាទជួយដើរទៅបេះតកួនទៀតអត់ខ្មួយឥឡូវបេះដែរបាទទៅបេះហ่าថ្ងៃហ្នឹងអត់បានទៅបេះទៅរត់ពាំងមួយខ្ញុំមកបាន2 3អូឥឡូវបានធូរហ្នឹងដើររួចទៅជីកពាំងវិញធូរហ្នឹងថាខ្ញុំអោអោខ្មួយខ្ញុំនិយាយដើមនិយាយដើមខ្មួយឯងគ្រប់ប្រាប់គេគ្រប់គ្នានិយាយដើមខ្មួយចានិយាយដើមខ្មួយឯងឲ្យដល់គេសួរថាខ្មួយឈ្មោះអីអត់គាល់និយាយដើមថាខ្មួយដែលឲ្យទៀនខ្ញុំនៅគេឲ្យព្រេងកលាមកខ្លងមកក្មួយឲ្យឃើញញ៉ាញ់បានដើររួចហ្នឹងហើយអស់នឹងជួយអូបាទក្នុងភូមិនឹងជួយអូអញ្ចឹងបានខ្ញុំជិះមកមិញគេចេះតែអញ្ញឹមដាក់ខ្ញុំ3 4ទៀះនោះខ្ញុំថាចុះមិនបានមកលើកមុនអត់មានអ្នកអញ្ញឹមមកលើកនេះខ្ញុំជិះតាមផ្លូវចូលអូយាយឲ្យបានយាយឯងជាខ្ញុំអូណាស់ខ្ញុំឃើញនេះឯងអត់នៅកន្លងនេះមកមិញឃើញគេអញ្ញឹមដាក់ពី3ទៀះមែនទេនេះអាផ្លូវចូលចុះបាត់បែនមកនោះក្នុងភូមិនោះទៀតតែគេបាទខ្ញុំនិយាយដើមមែនខ្ញុំនិយាយដើមថាបានក្មួយដែលឲ្យទៀនខ្ញុំនឹងឲ្យណោខ្ញុំនឹងថាគាត់ឲ្យពេញកលាមកខ្លងមកនឹងមកអីទេខ្ញុំមិនដឹងទេព្រោះខ្ញុំអត់ចេះអត់ទៅបាទចុះឥឡូវលើកនេះបើក្មួយប្រាប់ឈ្មោះចាំអត់ចឹងដឹងអីទេអូអត់ដឹងអីបើភ្លេចទៀនណាបើចៅខ្ញុំបើកែចាំបាទហើយទៅរៀន3ថ្ងៃហ្នឹងដើរដើរបាទលុយអត់មានបលុយឡៃតាទិញមហូបទិញដាក់ដៃចូលអមអត់អីទេឡៃទិញមហូបទិញឆ្នាំឲ្យតាតាគ្រុនទុំស្រួលអូតាគ្រុនណាចាទុំស្រួលនេះនៅឡៅនេះហើយបានហ្មងទិញទួចហើយអង្គលើកមុននោះអស់នៅមិនទាន់អស់ទេមិនទាន់អស់ទេហូបមិនសំចៃដែរសំចៃຫມាត់3នាក់ຫມាត់បានសំចៃដែរបេបានដូចយូរដែរអញ្ចេះខ្ញុំដាំនឹង3កំប៉ុងនឹងព្រឹកនេះមកបាទចូលនេះមួយទៀតផងជួនកាលអាចៅមកវិភពហ្នឹងអាលពុកអាម៉ែឥឡូវទៅធ្វើការទៅអាលពុកឥឡូវធ្វើការទៅអត់បាយស៊ីមកហ្នឹងចែកនេះហូបទៅបាទឥឡូវក្មួយបើមានកង់ក្មួយត្រូវការកង់ហ្នឹងយកកង់ធ្វើអី
ចង់បានជិះទៅរៀនទីមួយជិះទៅរៀនណាហើយតនេជិះលក់ត្កូនលក់អីដែរបាទជិះបានណាណាទៅតាមជិះតាមផ្លូវហ្នឹងទៅមែនបាទហើយផ្លូវហ្នឹងល្អមិញពូជិះមកពូជិះមកមិញចិត្តធ្លាក់បេះដូងផ្លូវហ្នឹងមួយឯងមកហ្នឹងអត់ភ្លៀងផងហ្នឹងបាទចាធ្លាក់បេះដូងនៅតាមផ្លូវបាត់ហើយទៅហីប៉ុណ្ណឹងអត់អីទេបើភ្លៀងមកវិញមួយឯងបាទរត់យ៉ាប់ហើយបាទហើយឥឡូវមើលចប់ឲ្យចៅប្រុសជំរាបសួរយាយតាបន្តិចសិនជំរាបសួរប្រាប់អើយាយតានៅនោះផងជំរាបប្រាប់ឈ្មោះបាទជំរាបសួរយាយតាជំរាបសួរតាបាទប្រាប់ឈ្មោះប្រាប់ឈ្មោះខ្ញុំមកសុកនេះខ្ញុំឈ្មោះសុកនេះអាយុប៉ុន្មានឆ្នាំហ្នឹងខ្ញុំអាយុ11 11រៀនថ្នាក់ទី1ទី4ទី4ឥឡូវសូត្រមេលេខ1ឲ្យត្រូវបានកង់1អត់ស្រីចេះសោចហ្នឹងមេម៉ានក៏បានតែអត់ចេះអត់កង់ហើយសូត្រមេ2មេ3ហើយគាត់តាំងអារម្មណ៍មើលឥឡូវសូត្រមេ2បានទេបានតាំងអារម្មណ៍មកបិទភ្នែកគុំអារម្មណ៍ឲ្យមូលដើម្បីឲ្យចាំតែខុសអត់កង់ហើយបាទចាំចាំមកធ្វើអារម្មណ៍ឲ្យស្ងប់មិនខិតមុខមិនតិចមិនខិតឡើយនេះបាច់មើលទៅណាបិទភ្នែកឲ្យស្ងប់ស្ងប់ចិត្តណាបាទមកពូរាប់ឲ្យពូរាប់13ណា1 2 32ម្ដង2 2ដង4 2 3ដង5 1 2 4ដង5 3 2 5ដង10 2 6ដង12 2 7ដង14 2 8ដង16 2 9ដង18 2 5ដង20អា2 10ដង20អេដល់លើបានកង់លើច្បាស់មកតែដៃមួយតែដៃអើប៉ណ្ណេះបានកង់មួយតែមាននឹងវាវល់តាលាមួយវាអត់អត់ចេះវាបាទធ្វើមិនទេយើងរវល់ការងារជីវភាពគិតច្រើនរឿងច្រើនទៅរោតាឯងនឹងទៅទៅប្រាំនឹងនោះខ្ញុំបានត្រាំពីកូនកឡោប៉ុណ្ណេះអូបាទចាហើយខ្ញុំទៅបេះតកូននោះប៉ុណ្ណឹងតែលើកទឹកចិត្តឲ្យក្មួយខំប្រឹងបន្តទៀតណាខ្ញុំណាបាទពីមុនប្របាក់អីគេខ្លះមើលដែលបារម្ភដែលភ័យរៀនមិនសូវចូលនឹងដែលសារបារម្ភរឿងអីគេខ្លះនិយាយបារម្ភរឿងយាយតាយាយតាខ្វះខាតណាបាទអត់មានជីវភាពគ្រប់គ្រាន់មែនបាទហើយអត់មានកង់ជិះទៅរៀនណាបាទចុះឥឡូវបើមានសប្បុរសជនចិត្តបនចិត្តធរគាត់ជួយជាស្បៀងអាហារជាអង្គឲ្យយាយតាលែងឲ្យខ្វះខែភ្លៀងខែវស្សានឹងឲ្យមានអង្គគ្រប់គ្រាន់នៅផ្ទះហើយមានលុយមានកាក់មានរបស់ញ៉ាំហើយមានកង់សម្រាប់ឲ្យក្មួយជិះទៅរៀនមួយប្រឹងរៀនឲ្យប្រកាយជាងមុនបាទបញ្ញាចិត្តទេព្រមទេបាទហ៊ានសន្យាដែរហ៊ានឥឡូវនិយាយក្នុងវីដេអូនឹងតិចមើលសន្យាមួយយាយតាអ៊ំពូមេងថាឲ្យតែមានយាយតាអ៊ំពូមេងជួយអង្គជួយសម្ភារៈឲ្យមានកង់មកគឺក្មួយនឹងបញ្ញាចិត្តខំប្រឹងរៀនឲ្យប្រកាយជាងមុនមកលើកដៃចំពោះនិយាយនិយាយខ្លួនឯងកូនបាទនិយាយថាមកក្លាហានពូបរៀនឲ្យក្លាហានថាខ្ញុំបាទឈ្មោះអីមិញខ្ញុំបាទឈ្មោះសុកនេះឈ្មោះសុកនេះរាល់ថ្ងៃដែលរៀនអត់ចូលនឹងបារម្ភរឿងយាយតាខ្វះខាតបាទឥឡូវឲ្យតាជួយយាយតាមានអង្គមានអីបាយទឹកគ្រប់គ្រាន់ហើយមានកង់ជិះទៅរៀនហើយគឺបដិញ្ញាចិត្តថារៀនឲ្យប៉ាកែថាទៅបដិញ្ញាចិត្តរៀនឲ្យប៉ាកែខំប្រឹងជាងមុនខំប្រឹងជាងមុនបាទមិនឲ្យយាយតាជួយមកខកបំណងឡើយមិនឲ្យយាយតាជួយខកបំណងឡើយបាទឆ្លាញ់អញ្ចឹងឲ្យរងអញ្ចឹងអញ្ចឹងខំប្រឹងណាតស៊ូណាខ្ញុំណាបាទបាទដាក់ដៃចុះចឹងខ្ញុំបាទអញ្ចឹងយាយតាអ៊ំពូមីងបាទដោយសារខ្ញុំបានមកដល់ទីនេះជាលើកទី2លើកទី2ណានិយាយបាទទី2ខ្ញុំមកលើកមុននោះលើកមុនអត់ស្គាល់ផ្លូវនោះខ្ញុំដើរកាត់តាមវាលនោះបាទដល់មករមើលមិនឃើញតែលើកនេះក៏ពេលចេញទៅវិញគេនាំផ្លូវខ្ញុំតាមហ្នឹងខ្ញុំចាំផ្លូវហ្នឹងមិញជិះជា20វិនាទីកង់ឡានកែកគ្នារហូតមួយថាឆ្វេងមួយស្ដាំមួយផ្លូវនោះមួយផ្លូវនេះតែជិះបានម្មមតែមករឃើញហើយអ្នកភូមិចេះតែញឹមដាក់បែបគេស្គាល់មុខយ៉ាងអូបានខ្ញុំជានឹងក្មួយអូយដឹងគេអមមកទេថាយាយអូយជាទៅហើយយាយឯងទេទៅថាទេអីហងបើអញអត់មានលុយហ្នឹងពលាមកឯងខ្ញុំអត់មានលុយឈ្មោះសម្បត្តិជនសម្បត្តិជនបាទចាំចាំកត់ទៅណតាឲ្យជួយចាំណាបពូបាទសម្បត្តិជនបាទអញ្ចឹងនិយាយតាបងប្អូនអ៊ំពូមេងឥឡូវនេះខ្ញុំបានមកដល់គ្រួសារលោកយាយលោកតាហើយនឹងក្មួយប្រុសសុកនេះម្ដងទៀតសាជាថ្មីម្ដងទៀតជាលើកទី2
ថ្ងៃនេះគឺមានជំនួយឧបត្ថម្ភពីអ៊ំស្រីច័ន្ទឌីសៀវបាទដែលអ៊ំស្រីប្រៀបដូចជាម្ដាយបាទដូចជាអ្នកមានគុណដែលបានជួយផ្ដល់ការទំនុកបម្រុងឧបត្ថម្ភមកដល់គ្រួសារលោកយាយនិងលោកតាដែលមានការខ្វះខាតនៅទីវាលនេះបាទនិយាយទៅថាវាលគឺវាលហើយបាទលហលហេវលហាច់លហឹមបាទហើយមកលើកមុនបានម្សាហើយអញ្ចឹងតិចទៀតខ្ញុំនឹងបញ្ជាក់ប្រាប់ថាមានជំនួយឧបត្ថម្ភអ្វីខ្លះឥឡូវនេះចង់ឲ្យអ៊ំស្រីបាទលោកយាយជំរាបពីសុខទុក្ខមកត្រួសត្រាសមកបន្តិចទៅឲ្យយាយតាបងប្អូនឡើងវិញមើលគេលោថាគាត់បានស្គាល់បានដឹងអញ្ចឹងណាលោកយាយបាទនាមខ្ញុំឈ្មោះយាយសុខហើយខ្ញុំនឹងវាខ្វះខាតនឹងវាខ្វះខាតខ្លាំងដែរនឹងហើយពីមុននោះខ្ញុំវាឈឺដល់ឥឡូវនឹងបានឆ្នាំក្មួយនឹងវាបានខ្ញុំបានដើរមុនខ្ញុំដើរអត់រួចទេបានឆ្នាំក្មួយឲ្យមកនឹងខ្ញុំបានដើររួចឥឡូវសូមបងប្អូនមីងមីពូអ៊ំយាយជីដូនអីនឹងជួយខ្ញុំផងខ្ញុំខ្វះខាតខ្លាំងមែនទេនឹងប្រុសខ្ញុំវាដូចថាវាចាស់ដែរហើយរោអីគូអត់បានរោអីក៏អត់បានទៅណាក៏អត់បានឆ្ងាយទេបានតែរោចិត្តចិត្តអស់ហ្នឹងចាខ្ញុំលោះហើយខ្ញុំសូមអរគុណណាដែលបានជួយខ្ញុំអ្នកក្រីក្រនេះខ្ញុំសូមនិយាយផ្ដែផ្ដាំពុកម៉ែមីងមានឹងហើយមើលខ្ញុំផងបាទអត់ទៅចេញនិយាយទេនេះមកមើលនេះអ៊ំនេះចាមកនេះចាមកមើលបាទបានមកលើកទី2រៀងចាំផ្លូវទៅតានេះរោអីក៏អត់បានហើយខ្ញុំនេះរោបានតែឈឺបាទចាទៅតិចតក់ទៅបាន4 5000 10000អីចឹងមកទិញមហូបខ្លះទៅទិញណាំឲ្យគាត់លេបខ្លះទៅហើយបើមិនអញ្ចឹងមិនកើតបើគាត់ឈឺដែរហើយខ្ញុំនឹងឥឡូវខ្ញុំអន់ហើយខ្ញុំអន់ខ្លាំងមែនទែនហ្មងជើងហ្នឹងខ្ញុំបានដើររួចមុនខ្ញុំដើររួចទេខ្ញុំសួរកូនខ្ញុំមើលទៅបាទខ្ញុំដើររួចទេខ្ញុំដើរផ្អៀងផ្អៀងខ្លួនឲ្យអូសជើងមកជាហៀងនេះមកជាហៀងនឹងអូសខ្លាំងហ្មងណាមិនមែនអូសលេងទេគង់គូវាឃើញដែរធានភូមិហ្នឹងណាបាទតាវងតាអីហ្នឹងក៏គាត់ឃើញខ្ញុំដែរខ្ញុំតានេះព្រិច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 ខ្ញុំអត់ចេះនៅផ្ទះទេខ្ញុំអត់នៅសងំស្ងៀមទេខ្ញុំអត់គឺខ្ញុំអត់នៅសងំស្ងៀមទេដល់តែពេលខ្ញុំឈឺខ្ញុំមានតែសម្រាកទឹកភ្នែកទេយើងធ្លាប់ដើររាល់តែពេលរងចាហើយកូនជួយណាគ្នាជួយនោះវាជួយណាស់ដែរហ្នឹងណាបាទចាជួយខ្លាំងដែររឿងកូនហើយទៅបើគ្នារោអត់បានហូបដែរណាក្រដែរមានហ្នឹងចាញ់ទៅលក់ទៀតហើយនោះលក់អីគេលក់អីគេកូនខ្ញុំនឹងលក់សាច់គោទទួលគោគេមកនឹងលក់សាច់គោអញ្ចឹងទៅទៅរោទៅពាំងអញ្ចឹងទៅគេមានគេជើងរឹងស្មារឹងគេទៅឆ្ងាយឆ្ងាយបានគឺខ្ញុំមិនទៅពាំងមិញហ៎មកគ្រូហើយខ្ញុំបាន2 3ទីនេះចុះអស់នឹងមានស្អីទៅពាំងអំទៅជិះដល់ណាតាមគុំសៃដោះតាមវាតាមអីនឹងទៅចាគុំសៃ2 3 4គុំនឹងបាទហើយចៅទៅរោអីណោះកោះហ៎មិនសមអញទៅកោះអីគេកោះណានោះកោះអីណោះអូនៅបឹងនោះចាកោះហ្នឹងមានគុំ4 10គុំដែរទេបើទៅក្រោយគេអត់យើងទៅមុនគេទៅបានទៅបាទហ្នឹងបានចៅបានមកហ្នឹងអាឆ្ងាយឆ្ងាយទៅទៅទៅចិត្តចិត្តអស់ហ្នឹងឯងខ្ញុំដើរត្បុលដើររត់ចឹងទៅរត់ទៅខ្ញុំអត់នៅឈ្ងៀមបានទេក្មួយអើយខ្ញុំអត់ចេះនៅឈ្ងៀមទេព្រោះតកូនខ្ញុំទៅខ្ញុំអត់នៅឈ្ងៀមបានទេជីវភាពយើងវាខ្សោយក្មួយបាទចាកាលណានៅយើងនៅឈាមគេថាយើងខ្ជិលចាយើងចង់សំណុកតែការប៉ាពិតអត់ទេខ្ញុំមកចង់សំណុកទេខ្ញុំចង់ឲ្យមានហូបចុកគ្រប់គ្រាន់ចាឲ្យមានលុយចៅទៅរៀនមានបាយមានម្ហូបអីម្ហូបបានកូនថ្ងៃណានេះគេឲ្យសាច់គោមកឡមកកភ្លុះយ៉ាងទៅបាទចាត្រីយ៉ាងទៅម៉ូយ៉ាងម៉ូគេហូបបានគេទិញបានហ្នឹងគេចែកកូនវាលក់អញ្ចឹងវាទៅលក់អញ្ចឹងមកវាទិញមកបាទកូនចិត្តបានចាយើងចង់ហូបត្រីកូនឲ្យត្រីទៅបាទសាច់គោឲ្យម្ដងមកម្នេះ2ថ្ងៃអីពន់អស់ទេបាទនឹងបានកូនឲ្យកោឲ្យមកបេប្រហែលដល់100,000ណាកូនបាទហើយគ្នារោមកគ្រប់ប្រុងគួសារគ្នាដែរគ្នាគួយតឲ្យណាគ្នាឲ្យម្ដងដល់កំប៉ុង5 10កំប៉ុងចា20កំប៉ុងកូននោះកូននេះអញ្ចឹងទៅចាំលែកចែកមកចាំម្ដាយទៅដែលកាលខ្ញុំនៅឈឺជើងខ្ញុំដើររួចហ្នឹងណា
cha đã lâu bạn không đào rồi mùi ơi không đôi cát mà đòn tiệt hay tham năng miên tiệt ớt mùi làm nó tinh miên tinh nha to từ tinh nồng bánh nhở bánh miên ngon và cái lụa nồng bánh nhau miên lại lụa ấy nhầm có tôi tinh bánh nhau quan bánh nhóm mình nhận lụa vòng nhóm mặt của em bây nhóm nè tham năng nào chất đôi chì nhóm nhóm tinh vì cơm hôn kê cái đặc áo ấy nhóm tinh mà đón trờn hay ngoài tinh mới nó ngon hay chờ nhóm tinh mới mình đạm màu nè bắt đầu bà nhóm tinh màu chẳng tới toa tầm miên sập rõ chôn còn ai lôi tinh còn ai lôi tinh chẳng tới giờ tới chôn nè na mùi thưa anh mùi chẳng tới là nhóm tinh màu rồi bà hay bỏ ớt thế nhóm tinh cái mùi mùi tôi tinh đọc lại cái chứng ái từ nằm bên nào bà qua phòng từng bên bà tại vì đôi tinh hiện chọn chờ những dương tinh mà lâu pi lâu chẳng cái đặc ỏi bà mà lâu đôi thời dương tinh pin đọc pi đền đọc anh ấy có phong ấy đọc bà phèn là bà dương tinh đọc thôi đọc bà dương tinh chuyện chẳng bà một cái lụa rễ thay lụa rễ mũi về làng đò mà mến và mấy con chắc nó kia vô một trên này nhau tại vì dân tinh đóng cái thu thay thế kia mình lúc đó mà mến bấy cái lúc khôm nắng ấy bà nắng tại nhưng đăng đá ta còn là lưu thật chắc chắc còn phải học thà còn thật liếp á nè còn thật còn liếp tới thở bà còn thật còn phía trở còn thật còn liếp tới nhưng chun thật tinh chun sắp rõ chun còn ai tinh chun tới lúc dây mũi nó và chun còn cao sắp chân lắm á còn rồi nhà test file rồi nhà test rèn lúa hay còn đào phân hay cái su tham mấy bạn cha hay đào phân còn tham miền tham tập nâng nhom nâng cái ngò là nhom mấy bạn nhom đào rồi nâng à cái sau ai lịp năm ấy ta thế đừng nằm ấy thì anh lịch bạt hai ông ơi để mùi màu nâng ao mà khlong á chun anh chiều anh mà khlong anh lịp tàu tập pi ngay thì anh đang sưu nhom práp con nhom đi con nhom práp đại thà anh lịp năm nâng trâu à con bà thôi mà ai mình tin thì anh đồng tình như nà họ đằng phong đó anh đồng tình như nà thế nông bò miên nó nhung bà cho mơ bò miên ở dây ta bò phong được có sập rõ chân con thấy chui ở một khóm ấy nhung tình như bà cái trong ban này cái ao nhung xua tha môi nâng nâu nà đằng này nâng nà đằng nâu nà mày ơi ôi ngay chua chmô kê ớt ớt quá phong nâng bà đằng ớt quá thế mày ai chẳng chăm mà anh tê tới chăm prap anh phong bà có thang chăng á dây nó nông phô mò ô miền dây chà thế vừa bố nhóm tôi nhóm tôi lụa phèn cái lá năng lâu ấy ở tê nhóm liếp nhóm khơi nhóm khơi khơi chắc còn liếp trâu còn liếp trâu bậc ca nhóm bạn đào ruột nhau chẳng bạn sắp rõ chôn nơi khéo nó còn mơ tam năng đai rồi chẳng còn chờ khơi nhưng tôi còn ao lôi ao cạn màu tới tinh giờ chun dây chả chạy chẳng còn lẹp rệt ấy ở bán thu chia tới bán từ bọn ruồi từ bọn từ tiền từ đó này rồi nó ruồi bà miền tên nằm xã rất men bà cài men mùi bà cài ấy bậc kỳ liệp bát bát ấy đang đăng cái tài chim po nhóm bát đặc nhóm đặc nhóm thư đặc mỗi ai mua xa môn mình cười một nhóm soi lọc khơi bà chết ta thu chẳng chẳng nung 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 chọc bài chọc bà chạy lâu ọt đi mùi bà nhóm bạn đào nhóm ọt ọt đừng ọt đi bà bây bà lấy đào rồi phần đào rồi bà ô bài chất hay nế bài chất đấy khuyên dây đào rồi à nâng lên một kriêm kra mai môn mà người môn một kriêm mai đừng mà anh đào rồi chẳng đừng nhóm tờ rồi bởi lực tự cuốn nâng bà mà màn cho mà anh bà mà màn tí tí vì chơi dục lăng vì chơi dây dù mùi nhóm thang chăng ấy đại ca nhóm nơi chứ mùi ta chẳng nhóm chứ nhóm chứ đâu cũng chẳng tớ vì nâng mô phục mô chú rực mô chú chè chú hoa chẳng thế nà bà thấy bởi mà anh đã ở rùi chẳng nâng kết là mà chê mai con nơi tàu chẳng thấy tớ bê tự cuốn bán tớ bị bây bốn đồng chẳng mà nâng mà chê mà anh thấy tớ riêng chú ta mình lùi mà riêng thế mùi ọt tê bởi vậy này ọt ấy việt đăng ta nhóm ọt ọt tê tê bà ta ọt tê tự nhiên tự đá bay ngay bị bay ngay nó phở bạc lâu ọt phở bạc phở bạc ná chú bà miên con hồi chi tư rùi để chi tư cờ đấy lâu ọt nế cờ stọt ấy nó lại nà mỹ bà đà thôi bà lại nà mơ tờ đêm phụ dương cùng ôi bà lạc con á dương chốt lưu con đặt lưu smá đà lại tại dương ba này hai con đi mấy
បាលើកទអើឡើយយាយតាអ៊ំពូមេងសប្បុរសទាំងក្នុងនិងក្រៅប្រទេសជាទីគោរពស្រឡាញ់បាទជាពិសេសអ៊ំស្រីច័ន្ទឌីសៀវបាទទាំងក្រុមគ្រួសារកូនចៅរបស់អ៊ំបាទដែលគាត់មានជំនួយឧបត្ថម្ភបាទអ៊ំស្រីគាត់នៅខាងទីក្រុងស៊ីដនីបាទប្រទេសអូស្ត្រាលីបាទគាត់ជួយឧបត្ថម្ភបាទជាថវិកាសម្រាប់ឲ្យខ្ញុំទិញមានកង់សម្រាប់ខ្មួយប្រុសសប្បាយចិត្តទេខ្មួយបាទលើកដៃជពះអរគុណមកអរគុណយាយអរគុណយាយបាទហ្នឹងហើយអត់អីចាំយកកង់មកអញ្ចឹងមានកង់ហើយខ្ញុំមានអង្គទិញជាអង្គ3ការុងស្ទុកឲ្យអ៊ំយ៉ាងហោចណាស់បានចិត្តរួចខែភ្លៀងណែណោមអាចដល់ខែយើងជុំហើយបាទខែឆ្លងចង់ដល់ខែកដឹកខែកឋិនណាព្រោះមាត់កាត់តិចបើថាមកគ្នា3នាក់មួយថ្ងៃដាំ3កំប៉ុងហ្នឹងគឺអាចបានដាច់ខែភ្លៀងនេះអញ្ចឹងឲ្យនិយាយតាបងប្អូនអ៊ំពូមេងជាទីគោរពស្រឡាញ់បាត់ជំនួយថវិការបស់អ៊ំស្រីច័ន្ទឌីសៀវគឺគាត់ជួយមកគ្រួសារលោកតាផលហើយនិងលោកយាយសុកថវិការសរុបចំនួន$160បាទឲ្យខ្ញុំទិញកង់ទិញអង្គទិញសម្ភារៈអីផ្សេងៗឲ្យគ្រឿងក្រៅការប្រើប្រាស់ដោយសារគាត់ឃើញនៅទីនេះវាឆ្ងាយពីផ្លូវពីផ្សារពីអីអញ្ចឹងឲ្យតម្រូវការលើស្បៀងអាហារលើអីហ្នឹងច្រើនឲ្យពិបាកយកចូលអញ្ចឹងឲ្យខ្ញុំទិញពីផ្សារពីលើមកហើយឥឡូវនេះគ្រប់អញ្ជើញបងប្អូនអ្នកទស្សនាទាំងអស់គ្នាទៅទទួលខ្ញុំទៅយកសម្ភារៈបាទរៀបចំលើកយកមកទុកដាក់លើក្រែដាក់3ការុងបាក់ដែរលោកយាយអត់បាក់ទេមើលជើងធំអត់ទេបើថាបាក់ខ្ញុំដាក់តាមមួយការុងយក2ការុងទៅវិញអត់ទេចង់បានទាំងអស់ចាំអត់បាក់ណាលោកយាយអត់បាក់ទេបាក់ក៏ទ្រាំទ្រយកតក៏មកដល់តែមកទៅណាលោកយាយអោលោកយាយសុបាយចិត្តតិចណាបានបនច្រើនសុបាយបាទបាយបាយតោះទៅមួយពូមកទៅណាតោះទៅយកជួយបដាកង់គ្នាបាទមកនេះខ្ញុំចង់បាទនៅហ្នឹងណាលោកយាយណាបាទនឹងបានតាមនឹងឯណាបាទមកតោះតាមណាទេផ្លូវបាទនេះឃើញកង់ណាបាយចិត្តណាបានកង់ហើយប៉ុន្តែសុបាយចិត្តស្រឡាញ់ពណ៌ហ្នឹងដែរស្រឡាញ់ដាក់ពណ៌ហ្នឹងទៅយើងមនុស្សប្រុសណាពណ៌ហ្នឹងបានហើយម៉េចនេះឃើញហ្នឹងឃើញកលាវិញណាតាន់ល្បេះហ្នឹងជួយជិះកាន់នេះជិះកាន់នេះកាន់លើកកាន់បានតែទីមកពូវ៉ាន់អីទេខ្ញុំឈរខ្ញុំចង់ឈរច្រើនជាងអង្គុយពីព្រោះអត់ខ្លាចបាក់ទេដើរច្រើនកន្លែងយើងអង្គុយពេកមិនកើតឈរខ្លះដើរខ្លះអញ្ចឹងណាលោកយាយណាបាទនិយាយសុបាយចិត្តអត់មកបាយបាយលោកយាយសុបាយចៅក៏សុបាយបាយមែនទែនហ្មងបាទនេះមានអំបិលមានតែរោអត់បានអញ្ចឹងបាយមែនទែនណាបាទមានអំបិលប៊ីចេងស្ករទុកឲ្យយាយជក់ទៅពេងអំបិលហ៎ចាហើយខ្ញុំទិញអត់សូវទុកលុយច្រើនទេពីពោះលុយផ្លូវយើងផ្ទះលោកយាយនៅឆ្ងាយពីគេលុយយើងស្រួលយកមកចូលតែអង្គបាក់ដឹកចូលអញ្ចឹងខ្ញុំទិញអង្គមកច្រើនហើយចាអង្គ3B នេះអាចនឹងរួចខែភ្លៀងបានរអីមិនសូវបានទៅជីកតាពាំងទៅអីមិនសូវបានអញ្ចឹងទៅយើងបានកមានយ៉ាងដាក់នេះបាទបានអញ្ចឹងថ្ងៃនេះវិសេសវិសាលមែនតើលោកយាយលោកតាអ៊ំពូមេងនិងសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសដែលបានផ្ដល់ជំនួយតាមរយៈខ្ញុំបាទសម្បត្តិជនបានធ្វើដំណើរមកដល់ទីនេះគឺហៅភូមិ4មុខបាទសង្កាត់ពុនសាំងខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញបាទផ្ទះលោកតាផលហើយនិងលោកយាយសុកហើយនិងចៅសុកសុកនីបាទក្រោមជំនួយឧបត្ថម្ភរបស់អ៊ំស្រីច័ន្ទឌីសៀវបាទហើយនិងគ្រួសារសាច់ញាតិកូនចៅរបស់អ៊ំទាំងអស់គ្នាដែលជាសប្បុរសជនចិត្តបុណ្យចិត្តធម៌ដែលរស់នៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីខ្មួយគោរពអរគុណអ៊ំហើយអ៊ំបានជួយមកហ្នឹងគឺបន្តបន្ទាប់ហោហាឲ្យច្រើនគ្រួសារច្រើនលើកច្រើនសាណាបាទនិយាយទៅបាទគ្រួសារផ្សេងៗគ្នា
hay đợt lại sầm rập ngày nè cua sa lục tạp phơi lại nâng lục dây sóc hay nâng khmuôi sóc này nâng cứ ôm đòi chầm nuôi tam giác nhom bát sầm bát chốn bát thạ vị cá sợ rộng chầm nuôn mùi rối hốc sấp đô la bà đòi khăn nô cứ ôm xong ở tinh con bà tinh con núi con nế nè nói chích có ba này bà mến thắng ôi tới cháu dây chồng chích ở thiên chích ở đây bà lục dây chơi chích con á lục dây chơi hả lâu nó chích ba nế à lâu nâng bèm lên hiên ai mà tao lạch đùl nế bố lưu cả lực mất nó trọp hẹp cháu lưu trọp đùl mà đo đùl mà đo tăng vì mà đo nâng lên hiên chích trong rong bà lục ta trọp chơi chích con á lục ta ta chơi bọn dây tới sừng cung bị đám cầm rõ thật chết nó lục ta nó mà rương lang đam chờ rương hai tật rương chi con cứ chùm niên thằng ngọc này bà hay bọc mũi mà như thế đang store đó chi tăng bị con lỗ đó con khô chứ này à lâu bán con mày bà chắc thấy chi thai phong nào mày nó mở thai ở xa nhưng là bỏ trộp đầy dây có tình ở mũi làm bây lực tật chất ở mũi hết mũi chui mở thai lục dây lục ta phong đó bà thôi chị chào lỗ chị chào cả tình nhú hãy không răng riêng bà ấy không môi tên nam mà nà thì chị tự bèn từ bê tự cuốn tự bê ấy nóng phải giặt phải giải hương khai phliên khai cho là anh chân dân đá mơ sử dụng tập hiếp thì mỗi ca phía sát tạm phơi tầm ấy kênh lô miên sát mẹ đây dân đá phát phía đá cho anh ấy dân phải giặt phải giải hay mơ à đá đôi thà mùi tiết cứ tức bà dân chê hai cái đói bộ tức về miền đau miền ô miền phá lại miền băng dân viên là ở đây là ở chương dân chè phá giá đó nè khôi ná bà nâng ấy còn chỉ cảm phá đám phá nhà tê bà vì vô thơ mấy bông mục là bò dân nâng tức bê tức cuôn tư riêu của đàm riêu chôn tư chi tập bèng bò dân mình đào tư thương chắn vì anh miền ấy đó sẽ chi phía tê bà chẳng là thằng anh ấy có bà nòm chùm nuôi máu đòi nhầm tình con hay nâng cường hà hộp chốc bà hay nông miền chi thạ vị ca khá bà thay vì cá nó cứ nấu tê chê tỏi xá bắt đầu xuống khăn bà cứ biên có bay gà rong bà bay gà rong bộ kết thăm mà gà rong mặc khai bạn bay khai mà gà rong còn mặc khai đó cái gì ở đây đằng bóng đại vua hả nè dạ bà chẳng ưu tiêu hoa tha mà ngay mà lấy chào kết bột đọt lên mười lục dây màn tình mà bà chè mảnh tật thọt mảnh nó bột lên lấy màu mùi lục giấy bột lấy tiền để chùm niên khẳng bột lấy lục đây cho lục giấy mà ngay bay gặp bông dạ. Chân mặt hai ơ mà ngay bay gặp bông đọc ngay xam sập gặp bông hồi mặt hai miền màn ngay lục giấy xam sập chân đọc mà ngay bay gặp bông đọc ngay xam sập gặp bông hay mặt hai xam sập ngay dân ở cao sập gặp bông hình con ấy mà cả đông ấy viên mập hay phèm cả lô mà cả lô miền màn gặp bông lục giấy mà cái lỗ buôn gặp phong mà phay phèm cái lỗ mà rồi gặp phong ôn chẳng bàn mà khai lơ nó sợ đọc gặp phong biết đó tại kinh lô tham việc bật bật này cái lỗ đôi khi tha nó khập không bật khoái nhưng đắng nhà đang tìm xa cái bàn tay ưu tiêu hoa tháp bơ về mà phay phèm cái lỗ nó cứ mà rồi gặp phong chẳng mà ngay lực dây đam bay gặp phong cứ mà khai hái nó sợ đọc gặp phong tiền bà chẳng dương sao mà tham mặc khai mặc đồng bay khai bà đó là khai nế khai châu và sát nè khai ở sát đó châu và sa ở sát chế xảy ra rộp lên trâu á bà khai là khai một bơ chẳng khai một bấy khai một bốn khai đọp đọp chung hai bà chẳng dạng na có bài chất chùm mùi nâng lục dây lục ta đà là ông sợi chẳng đi siêu gọi bà nạp đòi chùm nuôi máu nhầm bột độ màn tính nó lục dây con nế học sắp đà là bà tinh phim phênh màu và tinh nào nế hiện thay chiến kỳ lũ học hẹn thì chất sập bà hai cái miên cục mà sắp nó lưu dây nó miên miên phương đê lửa mô miên frang đai frang ấy miên cả đắng miên ấy chẳng á bà ấy miên là sao frang sẽ khác nữa bà cái miên trơn miên sốc mục sốc khỏi chẳng còn cái học sắp hay nhầm tinh chia xong rồi đấy bà xong học sắp nó sao mà đổi thích nhầm tinh chia xong rồi đấy chất sập mà phim bày mờn bà nè để riêng thay co bày cả đồng á được vậy đó để ăn thì ấy thọc thọc đấy bà riêng thu thay thực thầy thực siêu phèn cha cường trắng xong rồi đấy ăn một phèn bảy mơn xế co đấy ăn học sập trắng là so lối đập pi mơn tiền đập pi mơn riêng nó được vậy đó bà chun từ lục dây lục tà anh ấy cất tới mà đang xàm sập đó là bột đỏ sờ rồi nó chặt sập tiết mà rồi còn học sập tiết mà rồi học cướp chùm nùn lỡ chun tới lục dây lục ta thằng à mà chun thằng con thằng co và đặt đai lơ con lên co pop lục ta đặt đai pop bàn thật túi nó lục ta nhé
បាទឲ្យបានមាក់បានផលទៅដល់អ៊ំស្រីម្ចាស់ជំនួយគាត់បានមើលឲ្យបានត្រេកអរផលបុណ្យឥឡូវទទួលពរជ័យពីលោកយាយលោកតាបាទគាត់ឈ្មោះអីគាត់ឈ្មោះច័ន្ទឌីសៀវខ្ញុំសូមជូនពរនឹងច័ន្ទសៀវឌីដែលនៅប្រទេសគេនោះដែលបានយកឧបត្ថម្ភខ្ញុំដែលខ្ញុំអ្នកក្រអ្នកក្រីនេះឥឡូវខ្ញុំសូមជូនពរក្រុមគ្រួសារអ៊ំអីច័ន្ទឌីសៀវអ៊ំច័ន្ទឌីសៀវនេះខ្ញុំសូមជូនពរឲ្យតិចតិចជុំឲ្យរកចិត្តតែមានបានកើតកាលវិលគុំតិចតិចជុំសុំនឹងក្តីសុខទៅណាឲ្យជួបល្អក្រុមគ្រួសារគាត់ឲ្យបានរីកចម្រើនតទៅមុខបាទលោកតាសុំសុំពរជ័យមួយម៉ាត់ណាលោកតាណានេះលោកតាមើលចង់ស្ដាប់កាន់ណាលោកតាកាន់ណាឲ្យលោកតាចង់ចង់ស្ដាប់សូរសៀងលោកតាបន្តិចមិនសូវលឺលោកតានិយាយហឹងច័ន្ទឌីសៀវច័ន្ទឌីសៀវគាត់បានបានយកម៉ៅមកជូនខ្ញុំហើយសូមឲ្យបានសេចក្តីសុខសេចក្តីសប្បាយជាអនាអាយុវណ្ណៈសុខៈបដិពិញ្ញាកំគ្លៀងគ្លៀងឡាយជួបតែនឹងពុទ្ធបធរប្រសង្ឃកើតជាតិណាណាអាចជួបតែនឹងពុទ្ធបធរប្រសង្ឃកុំអោយទៅត្រូវមកមុខឲ្យរំលងត្រូវមកពីខ្នងឲ្យរលាយសត្វតូនណាណាសត្វត្រូវមកពីមុខត្រូវធ្វើជីមិត្តព្រះមកពីខ្លងឲ្យលាទាំងអស់សាធុសាធុសាធុបាទបាទអឺក្មួយកំឡោះអត់កំឡោះហ្នឹងថាគេក្មួយកំឡោះមើលជូនពរលោកយាយមួយម៉ាត់ដាក់លោកយាយទិញកង់ឲ្យកូនបាទណាកង់ឲ្យខ្ញុំសំពូនលោកសំជូនពរលោកយាយសំជូនពរលោកយាយបានទិញកង់ឲ្យខ្ញុំឲ្យចៅឲ្យលោកយាយបានសេចក្តីសុខសេចក្តីចម្រើនបាទកំហៀនផងណាខ្ញុំណាបាទបាទអញ្ចឹងអំពូមេនលោកយលតាជាទីគោរពជាទីស្រឡាញ់បាទឥឡូវនេះបានបកគលជំនួយឧបត្ថម្ភទៅដល់លោកយលតាហើយនឹងក្មួយប្រុសហើយបាទខ្ញុំបាទក៏មានតម្រាម10ដើម្បីលើកគោរពអគុណទៅដល់សប្បុរសជនចិត្តបុណ្យចិត្តធម៌ម្ចាស់ជំនួយអ៊ំស្រីច័ន្ទឌីសៀវបាទព្រមទាំងកូនក្មួយញាតិមិត្តរបស់អ៊ំទាំងអស់គ្នាដែលរស់នៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីបាទជំនួយឧបត្ថម្ភរបស់អ៊ំស្រីបានមកដល់ដៃលោកតាផលលោកយាយសុកហើយនឹងក្មួយសុកនេះបាទគ្រប់ចំនួន160ដុល្លារហើយសូមឲ្យអ៊ំបានបង្អោនចិត្តត្រេកអរអនុមោទនានៅកសលផលបុណ្យនៅមគ្គផលដែលអ៊ំបានធ្វើនេះសូមឲ្យបុណ្យនេះបានជាឧបនិស្ស័យបាទដើម្បីជួយបាទបីបាច់ថារសាការពារអ៊ំស្រីក៏ដូចជាក្រុមគ្រួសារឲ្យបានសុខឲ្យបានចម្រើនឲ្យមានសុខភាពល្អបាទឲ្យធ្វើដំណើរទីចិត្តឆ្ងាយសុខសប្បាយសុខសวัสดิភាពរហូតហើយក្មួយគោរពអរគុណច្រើនសូមអ៊ំត្រេកអរផលបុណ្យបាទច្រើនបាទហើយគោរពជូនពរដល់យាយតាជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសដែលទស្សនាវីដេអូរបស់ខ្ញុំបាទសម្បត្តិជនឲ្យមានតែស្នាមញញឹមនិងសេចក្តីសុខសប្បាយទាំងអស់គ្នាឆ្នះរកគេជាធិបាទមើលឃើញដល់ណាខ្ញុំបាទគោរពស្រឡាញ់និងជូនពរទៅដល់នឹងទាំងអស់គ្នារាល់កាយវិការពាក្យពេចន៍ណាមិនសមមិនទំនងក៏សូមអធិស្ឋានអភ័យទោសផងបាទអរគុណហើយគោរពជំរាបលាជួបគ្នានៅវីដេអូក្រោយៗបន្តទៀតបាទបាទអញ្ចឹងចៅលាទៅទៀតដែរណាលោកយាយណាចាបាទថ្ងៃណាទេឆ្នាំនោះមាននិស័យបានជួបទៀតលោកយាយហើយនឹកចៅដែរអញ្ចឹងបងនឹកនឹកណាចៅឈ្មោះអីអញ្ចឹងសម្បត្តិជនអូយចាំតាបាទបាទកាត់លើហើយអូកាត់អត់តែចេញអត់តែចេញផុតកាត់ណាលោកយាយបាទកាត់ក៏បានដែរបាទអញ្ចឹងលាលោកតាដែរណាលោកតាណាបាទដល់បានសុបាយចិត្តណាលោកយាយលោកតាហើយក្មួយតែជុំនឹងក្មួយណាឲ្យបានក្តីសុខនិងក្តីចម្រើនបាទបាទច្រាញ់ឲ្យគ្រប់គ្នាទាំងអស់បាទអញ្ចឹងពូទៅវិញណាក្មួយបាទសុខសប្បាយបាទមិនខ្វល់ទៅមើលមិញមកប្រាប់ខ្ញុំហ្នឹងបាទបាទ